ចាជម្រាបសួរពុកម៉ែបងប្អូនជួបជាមួយអ្នកគ្រូទៀតហើយណានេះចាអ្នកគ្រូចង់មកប្រាប់អំពីអត្ថប្រយោជន៍នៃការប្រើប្រាស់ជាមួយឈុត Kidney Pro ដែលដោះស្រាយទៅលើបញ្ហាតម្រង់នោមពុកម៉ែបងប្អូននិយាយរួមទៅមិនថាពុកម៉ែបងប្អូនមានបញ្ហាគ្រោះមានបញ្ហាលាករិចកពេញប្រូស្តាតឬក៏បញ្ហានោមញឹកនោមទាស់នោមឈឺនោមក្តៅនោមកាហាយនោមហើយមានអារម្មណ៍ថានោមអត់អស់នោមហើយមានអារម្មណ៍ថាដូចនោមសល់ណានោមចច្រែកចច្រូចចាពិបាកខ្លាំងមែនតែនចាដោយសារតែបញ្ហាតម្រង់នោមមកយើងគឺមានការធ្វើទុកពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងណាពុកម៉ែបងប្អូនចាជាពិសេសពុកម៉ែបងប្អូនមិនត្រឹមតែមានបញ្ហាតម្រង់នោមទេគឺរាល់ថ្ងៃចាប់ផ្ដើមមានការធ្វើទុកឈឺចុករយនៅតាមចង្កេះអស់កម្លាំងលហិតលហែកធីងថងស្វាំងភ្នែកពិបាកក្នុងការសម្រានយប់ឡើងស្បែកស្ងួតស្បែកឡើងរមាស់កន្ទួលណាពុកម៉ែបងប្អូនចាបាត់បង់ចំណង់អាហារអ្នកខ្លះគឺចាប់ផ្ដើមមានការហើមដៃហើមជើងហើមមុខហើមមាត់តែម្ដងដោយសារតែជាតិពុលគឺមានការច្រាលនៅក្នុងខ្លួនច្រើនអញ្ចឹងពុកម៉ែបងប្អូនឈុតនៅក្នុងដៃអ្នកគ្រូនេះដោះស្រាយទៅលើបញ្ហាតម្រង់នោមបានយ៉ាងមានប្រសិទ្ធភាពខ្ពស់តែម្ដងប្រើត្រឹមតែមួយឈុតទូចទេនឹងទទួលបានប្រសិទ្ធភាពព័ត៌មានលម្អិតពុកម៉ែបងប្អូន chat ចូល page អ្នកគ្រូឬក៏ធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុង page នេះស្រាប់ណាដើម្បីទទួលបានការប្រឹក្សាឲ្យកាន់តែច្បាស់មុននឹងប្រើប្រាស់។